ម្ចាស់ស្ត្រីព្រះអង្គតានឡើងឆាប់ឡើងព្រះពរជួបព្រះភ័ក្ត្រសិនទៅចិនប៉ាយកំពុងរងចាំនៅខាងក្រៅឆាប់ឲ្យគេចូលមកចិនប៉ាយសូមទូលព្រះអង្គម្ចាស់ស្ត្រីអស់ព្រះជន្មហើយកាលឡើងដល់របៀបណាទេសូមទូលព្រះអង្គក្នុងរាជវាំងបញ្ជូនដំណឹងមកប្រាប់ថាព្រះជន្មយូរហើយបន្តមកមិនព្រមសោយអត់សុខដូច្នេះយំមិញពាក់កណ្ដាលអាត្រៀនទ្រង់អស់ព្រះជន្មហើយក្រាមទូលពេលទ្រង់អស់ព្រះជន្មស្ងប់ស្ងាត់ល្អណាស់អ្នកមិញរំភើយក៏ស្លាប់ទៅតាមព្រះអង្គបញ្ជូនគ្រឿងតែងតាំងនាងមិនព្រមទទួលឈឺដល់ថ្នាក់មិនព្រមប្រាប់ព្រះអង្គនេះយកជីវិតមកដាក់គំនាបឲ្យព្រះអង្គហើយព្រះពរចាញ់ព្រៀងទៅព្រះអង្គទោះបីជាយើងនឹងម្ចាស់ស្ត្រីមិនត្រូវគ្នាមិនមែនជារឿងរបស់នាងជឿមិនឲ្យយើងញុះញង់ឲ្យយើងទេស្មានថាយើងពេញចិត្តនាងព្រះពរសូមព្រះអង្គស្ងប់ប្រតិពិធីសពថាគួររៀបចំយ៉ាងម៉េចក្រាបទូលរៀបចំស្អីទៅចៅរៀបចំស្អីទៀតឆាប់ចេញទៅមុនពេលដែលយើងចេញពីរាជវាំងនាងគឺនៅស្រស់បំព្រងដល់ឡើយទេហេតុអីបានជាលាក់បាំងជាមួយយើងហេតុអីឈឺហើយមិនរត់ថ្នាំផឹកព្រោះថាហេតុអីទេម្ចាស់ស្ត្រីហេតុអីទ្រង់ចាក់ចេញទៅទាំងអញនេះស្ត្រីត្រកោវៃបានទទួលកម្មហើយទ្រង់គួរតែរស់នៅដោយមានក្តីសុខទៅត្រីព្រោះតែទ្រង់គ្មានក្តីសុខទើបចាក់ចេញទៅតែបាត់នេះមានអ្វីគួរឲ្យសោកស្ដាយទេម្ចាស់ស្ត្រីនៅពេលនេះបាននៅជាមួយនឹងគូដែលខ្លួនស្រឡាញ់ហើយទេដឹងព្រះបិតាទ្រង់ជាងមករកព្រះបិតាហើយតាមមែនទេព្រះបិតាប្រាប់ថាទ្រង់មានសេរីភាពហើយទ្រង់ពិតជាមានសេរីភាពពិតមែនណា
យងជីក្មេងល្អកុំយំអីមេដាគ្រាន់តែជឿធ្ងន់ចិត្តរួចផុតពីរោគអាក្រក់នេះហើយពេលនេះមេដានឹងមានសេរីភាពហើយចូលចាំសម្ដីមេដាឲ្យបានច្បាស់មេដាគ្រាន់តែចង់ឲ្យបុត្រមានអាយុវែងសុខភាពល្អមេដាសង្ឃឹមថាបុត្រនឹងមានសេរីភាពដូចគ្នាមិនបាច់ធ្វើនៅរឿងដែលខ្លួនមិនចង់ធ្វើតែមើលថែខ្លួនឯងឲ្យបានល្អជារបស់ព្រះមេដាឲ្យបុត្រទុកឲ្យបានល្អពូជីនាំយងជីទៅវិញព្រះពរព្រះបិតាទ្រង់មិនជាងចូលទៅទេខ្ញុំម្ចាស់យើងដំណើរព្រះអង្គទូលមកគុំបានសើបមកហើយព្រះរូបម្ចាស់ស្ត្រីធ្ងន់ធ្ងរពិតមែនម្យ៉ាងទៀតទ្រង់មិនព្រមសោយឱសថទើបមិនអាចបន្តប្រជជនបានជប់ចេញទៅជាមួយនឹងរងភើយទ្រង់ថែមទាំងឡើងទៅលើកំផែងនៃបន្ទាយមួយកន្លែងពេលជប់នៅមុខរាជដំណាក់មុនអស់ប្រជជនដូច្នេះហើយក៏ផ្ទុំលក់ក្បែរប្រកាយក្រៅពីសម្បត្តិប្រគល់ឲ្យព្រះបុត្រាទី12នៅមានដើមផ្កាមីពណ៌ខៀវនៅជាមួយនឹងព្រះនាងទៀតរូបនេះនាងបំផ្លាញតែខ្លួនឯងក្រាបទូលមុនពេលព្រះនាងអស់ព្រះជន្មបានកាត់រូបចេញមួយផ្នែកដល់ផ្ទាល់រួចដុតចោលព្រះអង្គយាងមកដល់ព្រះអង្គកំពុងតែកាន់ទុកទ្រង់មកទីនេះមានការអ្វីដែរក្រាបទូលគំនូមួយផ្ទាំងនេះគឺលោកគូដោយខ្លួនឯងយើងបញ្ជាលោកជួសជុលសារជាថ្មីឲ្យដូចដើមព្រះអង្គទូលបង្គំមិនអាចធ្វើបានទីក្រាបទូលហេតុអីទេព្រះអង្គនៅចាំបានពេលដែលទូលបង្គំគូរូបនេះទេព្រះអង្គនៅម្ចាស់ស្ត្រីបានទតឲ្យក្រាបទូលព្រះអង្គនៅម្ចាស់ស្ត្រីមានខ្សែនេត្រាដូចគ្នាទើបកាន់ព្រះហស្ថគ្នាពេលនោះទូលបង្គំទូលថាដរាបណាកាន់ព្រះហស្ថនោះរូបនៅល្អហើយម្ចាស់ស្ត្រីមានស្វណ្ណន័យថាបែបនេះគឺខុសច្បាប់ក្នុងរាជវាំងតែព្រះអង្គមានបន្ទូលថារឿងនេះមិនអីទេពេលឃើញព្រះអង្គនៅម្ចាស់ស្ត្រីមានអារម្មណ៍ដូចគ្នាជនជាតិចិនមានពាក្យមួយនិយាយថារូបគំនូល្អជាងមនុស្សរស់តែទូលបង្គំគិតថាពេលខ្លះរូបគំនូក៏គ្មានប្រយោជន៍អ្វីដែររឿងចងចាំនៅក្នុងចិត្តទើបជារឿងល្អហើយបេះដូងមនុស្សយើងរូបគំនូមិនអាចប្រៀបបានឡើយរូបដែលបានបំផ្លាញគឺបំផ្លាញរហូតដូច្នេះទោះបីជាគូល្អប៉ុណ្ណាក៏វាគ្មានតម្លៃអ្វីទៀតដែរលោកមិនពេញចិត្តនឹងការជួសជុលឡើងវិញទេមិនមែនទេទូលបង្គំមិនមែនថាមិនចង់គូទេតែទូលបង្គំគូលែងបានទៀតហើយទោះជាអាចគូបានក៏មិនអាចគូឲ្យដូចដើមបានដែរសូមព្រះអង្គលើកលែងទោះក្រាបទូលនោះជារណៈជាររបស់អង្គខ្ញុំម្ចាស់មែនទេខ្ញុំតលេងទីនោះច្រើនដងហើយខ្ញុំមិននាំអ្នកណាមកទីនោះទេអញកុំប្រាប់អ្នកណាឲ្យសោះណាត្រង់ចាប់ផ្ដើមមានខ្ញុំម្ចាស់ក្នុងចិត្តតាំងពីពេលណាខ្ញុំម្ចាស់យល់ថាជីវិតនេះខ្ញុំម្ចាស់ស្រឡាញ់តែត្រង់មួយអង្គប៉ុណ្ណោះខ្ញុំម្ចាស់គ្រាន់តែសង្ឃឹមថាបាននៅជាមួយនឹងព្រះអង្គឲ្យបានយូរខ្ញុំម្ចាស់នឹងនៅកំដៅព្រះអង្គខ្ញុំម្ចាស់ចូលចិត្តពាក្យបីមាត់របស់ព្រះអង្គទុកចិត្តចុះពេលនេះខ្ញុំម្ចាស់ចង់ប្រាប់ព្រះអង្គថា
ពួកយើងបាននៅជាមួយគ្នាហើយព្រះអង្គមិនបាននៅចំណុចខ្ពស់បំផុតតែមួយអង្គឯងទៀតនោះទេខ្ញុំម្ចាស់នឹងកំដៅព្រះអង្គជារៀងរហូតទៅព្រះអង្គព្រះអង្គស្គាល់មុខអត្តបទមានការចាប់ផ្ដើមតែងតែមានទីបញ្ចប់